សូមនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រ័យទាំង3ព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់ខ្ញុំករុណាបានថតនៅរូបភាពព្រះពុទ្ធជាម្ចាស់នៅក្នុងព្រះវិហារនេះគឺមានរូបភាពព្រះពុទ្ធច្រើនមានគ្រប់រូបភាពទេណាហើយនៅក្នុងឱកាសពេលវេលានេះខ្ញុំបានមកសម្អាតនៅទីកន្លែងសេនាសនៈព្រះវិហារផងដែរទេហើយនេះគឺបានខ្ញុំអធិប្បាយលាយឡំដោយបទភ្លេងដល់ពីរោះផងដែរទេណាហើយមានលាយឡំដោយរូបភាពរូបគំនូរល្អល្អទេណារូបគំនូរព្រះពុទ្ធជាម្ចាស់នៅក្នុងពុទ្ធសាសនានេះគឺជាសាសនាដែលត្រាស់ដឹងនៅរឿងពិតទេត្រាស់ដឹងសច្ចធម៌ត្រាស់ដឹងហេតុហើយនឹងផលបុណ្យនិងបាបគុណនិងទោសត្រាស់ដឹងនរកសួគ៌ត្រាស់ដឹងមគ្គផលអមតៈឬក៏ព្រះនិព្វានព្រះអង្គលោកត្រាស់ដឹងពិតទេណា។